កុសលគ្រប់គ្រប់គ្នាសូមអនុមោទនាសុខសប្បាយញាតិញោមប៉ុន្តែរឿងសុខនេះវាតិចជាងទុក្ខដោយសារជាមានខណ្ឌណាញោមព្រះអង្គបានសម្ដែងក្នុងអតិបរិយាយសោតនៅក្នុងក្នុងសីសៈប្រកចិត្តដល់ទាំង1000រូបក៏ហើយចិត្តដល់លឹងមនុស្សរឹងណាមានអីរឹងជាងចិត្តដល់លឹងទេក៏បានព្រះអង្គសម្ដែងអំពីអតិបរិយាយសោតហ្នឹងថាចក្ខុភ្នែកហ្នឹងជារបស់ក្តៅណាកាយហ្នឹងក៏ជារបស់ក្តៅស្អីស្អីក្នុងខ្លួនហ្នឹងសัตว์តែរបស់ក្តៅទាំងអស់ក៏ព្រះអង្គសម្ដែងនៅលើក្នុងសិក្សាយកតែយកយកដែរទៅដល់មកទៅដល់ហើយក៏ថ្វាយបង្គំកន្លែងពុទ្ធឋានហ្នឹងហើយញាតិញោមដែរទៅហើយមានញាតិញោមដែរចង់ទៅទេចង់ទៅប្រទេសឥណ្ឌាទេលើប្រទេសឥណ្ឌាលើបាត់ក៏ក្រិចដូចមុនទេពីមុនបានក៏ក្រិចញោមពីមុនក៏ក្រិចដែរចង់លើពីរថយន្តអីដើរស្រួលហ្នឹងចង់ស្អីនោះដល់ហ្នឹងក៏ឥឡូវអត់ទេញោមឥឡូវមិនដូចមុនទេក៏តែ2 3ឆ្នាំទៀតរឹតតែស្អាតណាញោមហ្នឹងហើយញាតិញោមណាចង់ចេញទៅសំប្រាក់ទៅទៅបូជាខ្ញុំគ្រប់កន្លែងទាំងអស់ហើយអាត្មាចិត្តនឹកឃើញពុទ្ធសាវករបស់ព្រះតមានពភាចំណំដែលព្រះអង្គគង់នៅនិមន្តដើរញោមពីរដ្ឋមួយពីខេត្តមួយទៅខេត្តមួយវាតិចគីឡូណាជាង500គីឡូក៏មានហើយនិមន្តរហូតក៏ដល់ទីណាប្រសាទលោកកន្លែងហ្នឹងក៏ឲ្យ500គីឡូញាតិញោមទៅរួចដែរបើជិះឡានមួយយប់មួយថ្ងៃប៉ុណ្ណោះញាតិញោមក៏ប៉ុន្តែព្រះអង្គអត់នឿយប្រកាយទេញាតិញោមព្រះអង្គប្រសាទលោកហ្នឹងអស់រយៈកាល45ប្រសាគតប្រហែលញាតិញោមក៏ហើយសម្ដែងបឋមទេសនាហ្នឹងអស់45ប្រសាដោះប្រាថ្នាទេវតាអស់45ប្រសាឲ្យលោកបានពិភពសង្ឃអស់45ប្រសាប្រមើលមើលសត្វលោកអស់45ប្រសារកពេលសម្រាប់សឹងតែមិនចង់ឃើញអានឹងប្រពុតជាម្ចាស់របស់យើងដល់យើងមួយថ្ងៃនេះត្អូនអីតិចតួចហ្នឹងទៅមួយទេលោកចាស់លោកឈឺឃើញទេត្អូនហើយព្រះលោកមិនដែលត្អូនទេមើលញាតិញោមមើលក្នុងបៃដកមើលតែព្រះលើទៀតថាត្អូនហ្នឹងមានតែម្ដងទេព្រះអង្គធុញថប់ឈប់សម្ដែងធម៌ញាតិញោមអើលោកមុនមកខ្ញុំបើហ្នឹងហើយចូលចាប់អត់បានទេ ពុទ្ធសាសនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោឬនមស្ការមេនេះខ្ញុំអធោចូលមានដល់ភគវតោព្រះដ៏មានប្រទីអរហតោព្រះអង្គស្នេហ៍កាស័ក្តិស្ត្រីពោលគឺករេះព្រមទាំងវាសនាប្រកបដោយកាយប្រយោគនិងវិជ័យប្រយោគព្រះអង្គបងព្រះបូដោយវិជា3និងវិជា8ចក្រណៈ15សក្កិតោព្រះអង្គយាងទៅកាន់សតុដ្ឋានសន្តិវត្តបរិនិព្វានអតិតង្ការកន្លងមកមាន109ព្រះអង្គដែលអង្គខ្ញុំជាអង្គម្ចាស់ទាំងពីរព្រះអង្គសូមកំងនៅអញ្ជលីលើកហាត់ទាំងពីរបន្តសិរសាក្រាបសំពះ ដល់ខ្នែ អ្នកបសិកាថ្វាយបង្គំព្រះបរមសាស្តាចៅបំផុតត្រីជាសាស្តានិលោកនៃពុទ្ធគារវៈសូមអភិវឌ្ឍបន្តកាយថ្វាយបង្គំចំពោះដៃនៃព្រះនបលោកកតធ ទាំង84000ព្រះធម្មខណ្ឌជាយានកម្មអាចដឹកនាំនៅយោនិស័កទាំងឡាយទាំងពោលកើតមកក្នុងវដ្តសង្សារពោគឺអស្លាមពីហុបីអនុមោទទៅកាន់ឯកន្តបរមសុខនៃព្រះនិព្វានបានសូមនមស្ការចំពោះព្រះអរហន្តាខេណស្រោចំនួន80ព្រះអង្គមានព្រះមហាអញ្ញាកោតញ្ញឧបអសជិមហានាមយុសវិមលៈសរិបុត្រលោកលៀននិងព្រះសមត្ថសង្ឃអង្គជាបញ្ញខេជាទូលស្រ័យបុណ្យពុទ្ធបរិស័ទលោកបានលះការបូជាគុណទុកចិត្តស្រ័យបុណ្យនៅក្នុងបញ្ញវិធីនៃព្រះពុទ្ធសាសនាដោយសង្ឃគារវៈសូមគារវៈថ្វាយបង្គំចំពោះព្រះអនុទេជាព្រះគ្រូចៅអធិការវត្តឧត្តមរសីព្រៃតុកថកមេធោព្រះគ្រូអ៊ីថាដែលមានប្រភេទជាដ៏ផូរផង់មានប្រវត្តិមាននិងទូនាទីសម្ដែងនៅធម្មិកថាឬក៏សម្ដែងនៅព្រះសទ្ធធម៌ពិសេសទេសនាជាបដិការៈតបស្នងស្លងសទ្ធាចំពោះសម័យតាមទៀនប្រធានតាមបុណ្យសូមនមស្ការចំពោះព្រះគ្រូសួរវិបុលវិចារអធិការវត្តអមរានិងព្រះអង្គគ្រូសូស្វេងព្រះអង្គវៀងសុផាតនវភិក្ខុសាមណេរដែលបាននិមន្តមកចូលរួមជាអធិបតីក្នុងពិធីបុណ្យចម្រើនព្រះជន្មជូនអ្នកម្ដាយសោណាំងដែលមានកម្លាំងខ្លាខ្លាំងនៅពភៈញញឹមប្រំប្រៃនេះដោយសេចក្តីជ្រះថ្លាហើយសូមការសំណាក់រាប់អានអំពីអស់លោកអស់អ្នកជាអិសរាសវេទិកាដើមទៀនប្រធានដើមបុណ្យជាពិសេសបងស្រីនិងកូនក្មួយទាំងអស់រួមទាំងប្រជាបរិស័ទឧបាសកឧបាសិកាអ្នកដល់នៅត្រៃសិក្ខាជាទីពឹងទីរលឹកស្មើនឹងជីវិតរបស់ញោមញាតិទាំងអស់គ្នាដោយសេចក្តីរាប់អាននិងការសម្រាប់អានអំពីបងចាផល្លាដែលមានថ្វីវោហាសាកសាក់សម្លេងធម៌អាក៏ច្បាស់នោះបាទដោះស្រាយនៅបញ្ហាចាត់ចែងនៅកម្មវិធីបុណ្យនេះយ៉ាងរលូនយ៉ាងល្អសមរម្យដែលគួរឲ្យជាទីជ្រះថ្លាហើយនៅក្នុងវេលាឱកាសពេលនេះធម៌កថាហ្នឹងដល់តែពីរអង្គមួយអង្គមិនតាន់ពេញកំឡោះបែរសម្លេងបន្តិចមួយអង្គទៀតពេញកំឡោះហើយហើយចឹងអាត្មាបែរសម្លេងនេះញាតិញោមខ្លះស្គាល់ហើយគឺគុំរវត្តស្វែងពីហើយគេច្រើនឲ្យសហសនាមថាលោកគ្រូរត់មិនចេះមិនរត់រហូតបាទហើយដល់ណាក៏រត់ដល់ណាក៏រត់ដែរអំបញ្ញមិញជាមួយព្រះអង្គសួរវិបុលបានជួបព្រះគ្រូអនុគុណមេគុណផងអីផងអញ្ចឹងរត់មកនេះវិញទៀតណាអញ្ចឹងនៅក្នុងកម្មវិធីបុណ្យចម្រើនព្រះជន្មអ្នកម្ដាយសោណាំណាសោណាំតាមតាប់ល្អណាស់ប៉ុន្តែគ្រឿងក្នុងរៀងរបើបន្តិចតិចហើយចាស់ជរាចូលមកដល់បានវិជ្ជាបណ្ឌិតកូនឧស្សាហ៍មើលថែទាំជាបាលបងប្អូនទាំងអស់ហើយក្នុងនោះគឺអ្នកដើមបុណ្យអ្នកស្រីខុនវណ្ណាយល់ទេយល់វណ្ណានិងស្វាមីអូបងបុរាអាទេស្គាល់តាបណ្ដាហើយយ៉ាងសបាននៅតែមិនទេយន្តវណ្ណាយន្តវណ្ថានិងស្វាមីលោកគ្រូតាក់វងតារាព្រមទាំងអស់និងកូនចៅទី2លោកគ្រូសុកសុកខំសុខំប្រាននិងភរិយាជីណាវីព្រមទាំងកូនចៅទី3អ្នកស្រីសុកស្រីមុំបាទនិងស្វាមីហំយនព្រមទាំងកូនចៅទី4លោកវិជ្ជបណ្ឌិតសុកបុរិននិងភរិយាវិជ្ជបណ្ឌិតជេវទីណាព្រមទាំងកូនទី5លោកវិជ្ជបណ្ឌិតសុកបុរីអស់ដល់5ណាស់លមមព្រះ5ព្រះអង្គបញ្ញខណ្ឌ5នាក់អញ្ចឹងអិសរាសម័យកាតាមទៀនប្រធានតាមបុណ្យលោកមានសេចក្តី សមណោះជ្រះថ្លារីករាយកតាឧបការជានាកៃទេជានាកៃទេកតញ្ញូតាធម៌ដោយធម្មកថាដល់តែពីអង្គអញ្ចឹងខ្លាចព្រោះសំដែងតែចប់បុណ្យអាត្មានោះកើតទេអញ្ចឹងទេដល់តែងតាំងតួនាទីញោមខ្លះអំពីបកតិនាមតាំងជាខណ្ឌកនាមនាមតែញោមប្រុសនាមតែញោមស្រីរបស់ព្រះអង្គបានដាក់ឲ្យព្រះអង្គឈ្មោះអ៊ីថាឥឡូវនេះផ្លាស់ពីអ៊ីថាមកជាព្រះអនុភិរៈអ្នកបកស្រាយនៅបញ្ហាកម្មដែលជាសំណួរធម៌អាចំពោះខ្ញុំប្រកាសណាអាត្មាភាពជាព្រះមហាភិរៈអ្នកចោតដណ្ដឹងសួរអញ្ចឹងអាត្មាភាពក៏ផ្លាស់នាមដែរផ្លាស់ពីរតមិនដែលមុតហ្នឹងផ្លាស់ពីរតមកជាបកតិនាមតាំងជាខណ្ឌកនាមគឺនាមថ្មីព្រះមហាភិរៈអ្នកចោតដណ្ដឹងសួរចំពោះប្រគុណជាម្ចាស់ជាព្រះអនុភិរៈតែគង់នៅវត្តព្រៃតុងព្រះនាមអ៊ីថាហើយជាព្រះអនុទេអ្នកបកស្រាយបើសិនជាលោកម្ចាស់ព្រមទទួលនៅការតែងតាំងដូរតួនាទីតំណែងឋានៈចៅអធិការជាតិអស់ហើយក៏សូមឲ្យព្រះអង្គបញ្ចេញសូរសៀនស្មៀនពវិចាប្រកាសដល់ប្រគុណម្ចាស់ក៏ហាក់ដូចជាញោមញាតជាអិសរាសម័យិកាដើមទៀនប្រធានតាមបុណ្យងាយឲ្យគាត់បានស្ដាប់និងងាយនឹងការសម្ដែងនៅព្រះសទ្ធំសូមអនុមោទនា ដែលបានខោរតនតិយសាខ្ញុំប្រកាសណាសូមលើកកំប៉ុងគោមអញ្ជលីក្រាបសំពះនមស្ការដល់ចំពោះគុណបរតនត្រ័យទាំង3ដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំព្រះគ្រូធម្មរតនយមសវណ្ណបឌីរតជាព្រះគ្រូចៅអធិការវត្តស្វាយអំពីនិងជាព្រះមហាថែនេះឱកាសពេលនេះដោយសេចក្តីគោរពជ្រះថ្លាមួយលើសូមធ្វើសេចក្តីរាប់អាននមស្ការចំពោះព្រះគ្រូសួនវិបុលព្រះចៅអធិការវត្តអមរាគមប្រវត្តិមានក្នុងរោងបុណ្យរួមជាមួយបកណាភិក្ខុសាមណេរដែលបាននិមន្តមកចូលរួមក្នុងកម្មវិធីបុណ្យនេះឱកាសពេលនេះដោយសេចក្តីគោរពជ្រះថ្លាធ្វើសេចក្តីរាប់អានចំពោះញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យចម្រើនព្រះជន្មបច្ច័យ4របស់ញោមឧបាសិកាសោណាំនេះឱកាសពេលនេះដោយសេចក្តីរាប់អានអំពីអាត្មាភាពទាំងពីរព្រះអង្គនៅថ្ងៃនេះតម្រូវត្រូវខ្ញុំប្រកាសណាអាត្មាភាពទាំងពីរព្រះអង្គអរតនីយកព្រះគ្រូរបស់ព្រះតមានប្រភាជាអម្ចាស់និយើងមកសម្ដែងប៉ុន្តែមុននឹងសម្ដែងដល់ថ្ងៃនេះព្រះមហាថែបានតែងតាំងតួនាទីឲ្យខ្ញុំប្រកាសណាអាត្មាភាពជាព្រះអនុថេរៈជាអ្នកដោះស្រាយនៅបញ្ហាកម្មដែលព្រះមហាថែចោទកណ្ដឹងសួរមកហើយព្រះមហាថែព្រះអង្គសួរអាត្មាថាយល់ព្រមឬមិនយល់ព្រមតាមការពិតយល់ព្រមតាមញោមឧបាសិកាសោណាំទៅនិមន្តនៅលើឧបដ្ឋានសាលាវត្តព្រៃតុកក៏ប៉ុន្តែមិនតន់ព្រមទៅលើធម្មទេសនៈនៅផ្ទះរបស់គាត់នឹងកណាប្រកេនអញ្ចឹងប៉ុន្តែឡើងហើយឥឡូវព្រមទទួលសិនព្រមទទួលសិន ប៉ុន្តែមុននឹងទទួលសិនហ្នឹងក៏សូមខឬសំណួរពីព្រះមហាថែដែរកាលណាបើមិនសុំទេខ្លាចក្រែងតួមកក្បាច់មកធ្វើអាត្មានឹងខ្មាស់ញាតិញោមអ្នកទីក្រុងដូនកែវទីរួមខេត្តតាកែវហ្នឹងដើមសូវហ៊ានមើលមុខញាតិញោមទេព្រោះអាត្មាឆាប់អៀនកាលណាសូត្រធម៌ដួលក៏អៀនដែរជាគិតឃើញណាបួកយូរដែរគួរណាដួលធម៌អញ្ចឹងណាញាតិញោមអញ្ចឹងនេះសុំតែពីរទី1ប្រសិនបើព្រះមហាថែចោតតដឹងសួរមកហើយខ្ញុំកណាដូចខែឆ្លើយមិនរួចប្រទេតែឆ្លើយអត់រួចទេសូមវេឲ្យព្រះមហាថែអ្នកសំដែងវិញខ្ញុំកណាគោស្ដាប់អានឹងមួយទី2ប្រសិនព្រះមហាថែតដឹងសួរឲ្យខ្ញុំកណាអនុថែអត្ថាធិប្បាយស្រាយអត្តន័យបរិយាយនៅព្រះធម៌មិនច្បាស់លាស់ដោយប្រការណាសូមព្រះមហាថែជួយបំពេញទៅតាមការគួរការសណ្ដោពរមានប្រមាណប៉ុណ្ណេះបើព្រះមហាថែព្រមអនុញ្ញាតខ្ញុំបណ្ណានឹងព្រមឆ្លើយដែរសូមរតនីនិមន្ត តសៈវចនំអាហារសត្វាបានស្ដាប់ហើយដល់សូសៀងស្លៀងពវិចារបស់ព្រះអនុភិរៈប្អូនលោកមិនបង្កែប្រកាន់អីទេមិនបង្កែនឹងការតែងតាំងតួនាទីអីទេព្រះអង្គលោកដឹងហើយលោកមុននឹងចប់ពាក្យមុននឹងឲ្យបណ្ដាការលោកស៊ើបសួរសិនថាព្រមចែកចៅព្រមនឹងសមបណ្ដាការលុះត្រាតែមានលក្ខខណ្ឌលក្ខខណ្ឌហ្នឹងឲ្យចៅមហាប្រុសចៅមហាស្រីមកជុំគ្នាសិនឥឡូវព្រមទទួលចៅមហាប្រុសចៅមហាស្រីមកទាំងពីរខ្ញុំកណាឯកភាពនឹងការសម្ដែងប៉ុន្តែឃើញថាប៉ុននេះជាប៉ុនក្រោបក្រៃជាប៉ុនប្រពៃណាស់មិននឹកស្មានថាក្មួយក្មួយទាំងអស់អាចបង្កើតជាលក្ខណៈមួយញ៉ាំនៅទឹកចិត្តអ្នកម្ដាយថ្លៃឲ្យពេញហរិតិតែមួយព្រឹកទេតែមួយព្រឹកឯងប៉ុននេះមិនតាមការពិតគេធ្វើមួយយប់មួយថ្ងៃឯណោះហើយចាត់ចែងដែលបានល្អបានប្រណិតបានប្រពៃណាស់នឹងគិតប្រហែលជាមួយខែពីរខែមុនទៅហើយប៉ុន្តែដល់ក្នុងវរៈឱកាសពេលនេះឃើញថាបងស្រីក៏ពេញហរិតិដោយមានព្រំនឹងស្មូតរៀបរាប់មានបងចាផល្លាហ្នឹងក៏បញ្ជាក់ពីធម៌អាតោះគុណសំគុណហ្នឹងអានោះមិនចាំថាសំដែងអំពីតោះគុណសំគុណទេព្រោះដឹងថាកូនគាត់សំគាត់រហូតដល់សៀមរាបហ្នឹងឈឺពេលណាយកទៅសៀមរាបមិនខ្ញុំកណាទៅសិក្ខាសាលានៅសៀមរាបបានដឹងនៅហ្នឹងថាបងស្រីឈឺមកវឹកមុននោះទៅដល់សៀមរាបបានក្មួយក្មួយហ្នឹងយកទៅជាបាលរួចក៏ឈឺក្រោយក្រោយហ្នឹងបានវិជ្ជបណ្ឌិតហ្នឹងដល់បានបណ្ដោះពូជប្រមាណក្របហ្នឹង5ក្របហ្នឹងដោះល្អហ្មងពូជពូជស្វាយជូរខ្ចីពីម្ដាយហូរហែដល់ម៉ែដល់អូនតែបើស្វាយហ្នឹងចេះប្រែតាមរដូវដល់ពេលតុងតុងផ្អែមគួរពិសាអញ្ចឹងក្របស្វាយរបស់គាត់ប្រមាណ5ក្របនេះកែប្រែតាមរដូវកាលចំណេះវិជ្ជាចេះរៀនដែលអ្នកម្ដាយបានឧបត្ថម្ភឲ្យការសិក្សារៀនសូត្រក្លាយជាវិជ្ជបណ្ឌិតដល់ចំណានចំណានរហូតដល់ទៅសិក្សានៅឯស្វ័យកនដែលនៅឯប្រទេសវៀតណាមមកបន្តដើម្បីជួយសង្គ្រោះដល់ប្រជាពលរដ្ឋខ្មែរជួយព្យាបាលរហូតដល់ព្យាបាលដល់ព្រះសង្ឃពិនិត្យអត់យកបច្ច័យទៀតមិនធម្មតាទេបងរៀនបងខំមកណាលោកម្ចាស់ថ្លៃថ្លើមមកអញ្ចឹងទេនៅក្នុងវរៈឱកាសពេលនេះខ្ញុំកណាមើលឃើញថ្ងៃនេះសិតតែសទាំងអស់សទាំងអស់ណាខ្ញុំកណានឹងសួរសំណួរអំពីសមរៈសិន ដែលសុភាបុរាណឬក៏សុភាសិតលោកបានពោលថាឲ្យកាប់ព្រៃ3រក្សាព្រៃ10ហូបថ្នាំ5កញ្ចប់ឲ្យបងស្រីសោណាន់តោងត្រឡំ2តើកាប់នៅព្រៃអ្វីណារក្សានៅអ្វីទាំង10នោះហើយហូបថ្នាំអី5កញ្ចប់ហ្នឹងឯតងតំណងពីរតងអីខ្លះទៅសូមព្រះអនុធិរៈអូនបញ្ចេញវៃមហាសង្ឃិកាសាស័កសូសៀងនិងវេញែកអត្តន័យនេះឲ្យបានទូលំទូលាយសូមអរតនីនិមន្ត ហន្ទេបពិតព្រះមហាថែដោយចម្រើនពាក្យបុរាណដែលព្រះមហាថែបានចោទដណ្ដឹងសួរលើកមកជាសំណួរសួរដល់ខ្ញុំកណានុថែតើកាប់ព្រៃ3រក្សាព្រៃ10ផឹកឆ្នាំ5កញ្ចប់តមតំណង2តើមានន័យយ៉ាងណាកាប់ព្រៃ3គឺបានដល់ឫគល់នៃអកុសលធម៌3រក្សាព្រៃ10បានដល់កុសលកម្មបត្តិ10ផឹកឆ្នាំ5កញ្ចប់បានដល់សិល5តមតំណង2គឺបានដល់ទិដ្ឋិនិងវិន័យសូមព្រះមហាថែនិមន្តជ្រាប នេះក៏ដាក់ខ្លាំងពេកមិនលឺណាតាំងសវចនាអហង្សត្វាបានស្ដាប់ហើយនៅស្នោសៀងសំនៀងនៃវិចារសង្ឃិកានៃលោកព្រះអនុទេពអូនបានបញ្ជាក់ឲ្យញោមណាបានបញ្ជាក់ហើយញាតិញោមទាំងអស់អត់ដឹងថាខ្លួនញាតិញោមរាល់ថ្ងៃនេះស្ថិតនៅក្នុងឫសកលព្រៃដែលកំពុងតែសម្រានត្រាំរៀងរាល់ថ្ងៃទេបងស្រីសោណាន់ធ្វើពិធីចម្រើនបញ្ចន់ទី1ជីវតិមហាកម្មទី2អនុបទាមកម្មណាអញ្ចឹងជីវតិមហាកម្មណាញ៉ាំងជីវិតមានតម្លៃមានសុភនភាពល្អដល់ថ្ងៃនេះទោះបីជាបងស្រីកំពុងតែសម្រាននៅក្នុងព្រៃដ៏ស្ងាត់ទាំង3នោះមែនប៉ុន្តែមានបរិវារកលបុត្រកលធីតានៅតែតាមមើលតាមខ្លំថែរក្សានៅព្រៃនោះដើម្បីឲ្យមានតម្លៃនិងរក្សាឲ្យថិតថេរគង់វង្សជាមលុបដល់បុត្រាបុត្រីដល់ត្រជានៅក្នុងនៃព្រៃទាំង3នោះអញ្ចឹងឃើញទេបងណាសោបងស្រីមានសុភនភាពមានជីវិតភ្លឺស្រស់បំព្រងនេះដោយបងស្រីបានរក្សានៅព្រៃហ្នឹងសម្រាននៅព្រៃហ្នឹងប៉ុន្តែនឹងការជួយជំរះលុះមេឃដកខាតមេឃកាប់មេឃដែលវាតូចតន់មេឃបាក់មេឃផុយគឺបងស្រីកំពុងតែកាប់រៀងរាល់ថ្ងៃអញ្ចឹងកាប់ដល់អីខ្ញុំកណានឹងដណ្ដឹងសួរចំព្រោះព្រះអនុទេពអូនថាចុះបើឲ្យកាប់ព្រៃ3ហ្នឹងទៅបានអីរក្សាអុកអីណាបានដុតទៀតឬក៏កាប់ហើយព្រៃនោះនឹងបានប្រើប្រាស់ហើយនឹងមានសេចក្តីជាសុខជាសេមខ្សានជាស្ងប់នៅក្នុងអារម្មណ៍ណាមួយក៏សូមព្រះអនុទេពអូនបញ្ជាក់អំពីព្រៃទាំង3ហ្នឹងតើមានព្រៃអ្វីខ្លះសូមអរតនី ហន្ទេបពិតព្រះមហាថែដោយចម្រើនព្រះមហាថែព្រះអង្គបានចោទដណ្ដឹងសួរបន្តទៅទៀតថាតើព្រៃ3នេះបើសិនជាយើងយកអ្វីទៅកាប់កំបិតឧថៅឬយកអ្វីអ្វីទៅកាប់ ពាក្យនេះគឺជាពាក្យត្រង់ញាតិញោមដែលយកកំបិតទៅកាប់ដើមឈើទេដែលទេញាតិញោមដែលប៉ុន្តែខ្លឹមសារពីអត្តន័យពាក្យបុរាណឬអ្នកប្រាជ្ញទាំងឡាយបានចងក្រងមកថាកាប់ព្រៃបីក្នុងទីនេះគឺសំដៅយកឫសគល់នៃអកុសលធម៌ទាំងឡាយ3ដែលដេកត្រាំនៅក្នុងសន្តានចិត្តរបស់សត្វលោកទាំងអស់សត្វលោកទាំងអស់ទី1លោភៈសេចក្តីលោភទី2ទោសៈសេចក្តីខឹងទី3មោហៈសេចក្តីពង្វេងព្រៃទាំង3នេះបើសត្វលោកណារក្សាទុកនៅក្នុងសន្តានចិត្តសត្វលោកនោះរមែងទៅកើតក្នុងកំណើតប្រែតរមែងទៅកើតក្នុងកំណើតនរករមែងកើតក្នុងកំណើតសត្វតិរិឆានដោយអំណាចនៃព្រៃបីព្រៃទាំងបីនេះដែលសត្វលោកទាំងអស់មាននៅគ្រប់គ្នាទាំងអស់មិនងាយសត្វលោកណាកំចាត់នៅព្រៃទាំងបីនឹងបានណាស់ព្រះដ៏មានពភាព្រះអង្គទ្រង់សម្ដែងប្រកាសថាបើចង់កាប់ព្រៃនឹងឲ្យបានបើចង់ឲ្យអស់ទៅត្រូវមានអលោភៈមិនលោភអតោសៈមិនខឹងអមោហៈមិនបង្វែងរួមជាមួយសិលសមាធិបញ្ញាបើមានសេចក្តីលោភគឺអត់សិលបើមានសេចក្តីខឹងអត់មានសមាធិបើមានសេចក្តីបង្វែងអត់មានបញ្ញាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងច្បាស់ណាស់ថាអ្វីដែលសត្វលោកលោភលន់អ្វីដែលសត្វលោកចង់បានរបស់អ្នកដទៃសត្វលោកនោះអត់មានសិលទេអត់មានសិលទេញាតិញោមពីព្រោះសិលនេះនាំឲ្យជីវិតសត្វលោកបានអាយុ100ដែលញោមចាបាននាំយកឧបាសិកាថ្វាយខ្លួនជាសិល5អញ្ចឹងឲ្យលះបង់ចំនួន5ប្រការចោលសម្បត្តិឧបាសិកាត្រូវមាន5 1សទ្ធា2សិល3កំជឿមង្គលញាក់អើល4ជឿលើកម្មផលទី5កុំទៅបូជាបដិគាហកៈខាងក្រៅកាលណាបើសត្វលោកអត់សិលសត្វលោកមិនរក្សាសិក្ខាបទទាំង5ទេអាយុសត្វលោកក៏ខ្លីសេចក្តីលោកក៏មាននេះដល់មានសិលទៅការរស់នៅចិញ្ចឹមជីវិតដោយប្រពៃប្រកបដោយធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងប្រកាសមកច្បាស់ណាស់ហើយសត្វលោកណាដែលលោកលន់ខ្លាំងសត្វលោកនោះពេលដែលអស់ជីវិតទៅធ្លាក់ខ្លួនទៅកំណើតជាប្រែតដាក់បានទេញាតិញោមបានទេញាតិញោមបាទសត្វលោកណាខំច្រើនសត្វលោកនឹងនឹងធ្លាក់ទៅក្នុងកំណើតនរកសត្វលោកណាដែលពង្វេងមោហៈគ្របសង្កត់សត្វលោកនោះរមែងកំណើតបន្តពីមនុស្សនឹងទៅជាតិបន្តនោះនឹងកើតទៅជាសត្វតិរិឆានដកតុយញាតិញោមចង់ទៅដែរអត់អត់ទេអញ្ចឹងបានព្រះអង្គសម្ដែងមកថាកាប់ព្រៃ3នេះជាសង្គ្រាមមួយដ៏ធំបំផុតក្នុងអារម្មណ៍ក្នុងចិត្តរបស់មនុស្សគ្រប់គ្នាទាំងអស់តើញាតិញោមធ្វើសង្គ្រាមឈ្នះទេឈ្នះសង្គ្រាមជាមួយអារម្មណ៍ខ្លួនឯងបានទេឈ្នះអត់ញាតិញោមមិនចាំធ្វើសង្គ្រាមជាមួយសត្វបុគ្គលដទៃទេឲ្យធ្វើសង្គ្រាមតែជាមួយចិត្តរបស់យើងបានហើយតើយើងអាចធ្វើបានទេ បើសិនជាញាតិញោមមានសិលញាតិញោមធ្វើបានបើញាតិញោមមានសមាធិញោមធ្វើបានបើញោមមានបញ្ញាញោមអាចធ្វើបានចឹងសង្គ្រាមដែលធំបំផុតគឺកិលេសនេះកិលេស1500កិលេស108ខ្លីអកុសលធម៌3ហ្នឹងឯងលោភលន់តើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យបានឆាប់លោភលន់ចាំបានព្រះអង្គឲ្យកាប់ព្រៃ3ហ្នឹងយកសិលទៅជំរះឲ្យយកសិលហ្នឹងដើម្បីទៅកាប់នៅក្នុងសេចក្តីលោភរបស់សត្វលោកនឹងឯងហើយញាតិញោមងាយងាយចំណាំសត្វលោកដែលអត់សិលលោភលោកនឹងមានពីរលោកជាប់ចម្ពាក់លោកមិនជាប់ចម្ពាក់ញោមឃើញទេលោកមួយគឺលោករស់ដោយសមាជីវោការចិញ្ចឹមជីវិតដល់ប្រពៃរស់តាមមានតាមបានលោកមួយទៀតគឺលោកកេងប្រវាញ់របស់អ្នកដទៃឃើញសង្គ្រាមដ៏ធំហ៎ញាតិញោមឃើញសង្គ្រាមដ៏ធំហ៎ញាតិញោមឃើញទេអញ្ចឹងហើយបានសត្វលោកកម្រនឹងកាប់ព្រៃនឹងបានណាញាតិញោមណាខ្លីៗចុះមកមើលម៉ោង10ឡោះហើយអញ្ចឹងទេតែម៉ោង10 20នាទីប៉ុន្តែព្រះមហាថែសួរឆ្លើយបន្តទៅទៀតសួរទៀតឆ្លើយទៀតអញ្ចឹងខ្ញុំកណាឆ្លើយប្រកេនថាព្រៃ3នេះគឺសំដៅយកលោភៈសំដៅលើតោសៈនិងសំដៅលើមោហៈតើយកអ្វីទៅកាប់ទី1សិលសិលញោមសិលនឹងប្រែមកតិចប្រែមកក្បាលក៏បានប្រែមកប្រក្រតីក៏បានដែរញាតិញោមរក្សាសិលចប់សិលញាតិញោមដែលសិលឃើញសត្វកណ្ដែមិនទេដែលញាតិញោមដែលឃើញសត្វកណ្ដែមិនទេសត្វកណ្ដែមិនវាឃើញពពួកនៅពីលើនោះបើខ្លាចគេមកលួចពងសុទ្ធឬលួចសុទ្ធពងណាខំយកជើងទ្រមេណែញោមហើយញាតិញោមស្គាល់សត្វចាដំរីទេស្គាល់ទេញាតិញោមស្គាល់ទេបើចង់ស្គាល់ទៅភ្នំហែមបពៀនឃើញហើយសត្វនោះការពារកតុយវាយ៉ាងណារក្សាកតុយយ៉ាងណាសំបីតែរោមមួយសរសៃក៏អត់ដាច់ដាច់ដែរសពចិត្តអស់ជីវិតមិនឲ្យសត្វបុគ្គលមនុស្សណាដកកតុយទេការពារតែប៉ុណ្្នឹងណាក៏ហើយញាតិញោមដែលឃើញមនុស្សភ្នែកម្ខាងសល់ភ្នែកម្ខាងទេអត់ដែលឃើញទេអញ្ចឹងគេប្រៀបថាភ្នែកម្ខាងដែលបុគ្គលនៅតែម្ខាងរក្សាកែភ្នែកយ៉ាងណាឯសត្វលោករក្សាសិលក៏យ៉ាងនោះដែរត្រូវមានសិលអញ្ចឹងណាដែលញោមចាគាត់លើកឡើងហើយញោមថ្វាយខ្លួនហើយតិចទៅជឿមង្គលញាក់អើឡោះអឺជឿមង្គលញាក់អើជួយញោមអត់បានដាច់សិលទៅទៀតណាញោមព្រោះយើងបានថ្វាយខ្លួនហើយអញ្ចឹងបានញាតិញោមខ្លះក៏អត់តាន់ហ៊ានថ្វាយខ្លួនទេអត់តាន់ហ៊ានទេញាតិញោមដោយសារអីគាត់ជឿមង្គលញាក់អើណាញោមហើយតែជឿទៅសិលនឹងដាច់ខឹងតែជឿបូជាបុគ្គលខាងក្រៅអញ្ចឹងបានលើកឡើងមកខែនៃញោមណាត្រូវតែមានសិលណាតែមានសិលញាតិញោមដឹងស្រាប់ហើយសត្វលោកទាំងអស់មានសិលអត់ចេះលោភទេមែនទេញាតិញោមព្រោះលោកទៅវាខ្លាចអីដាច់អត្តនីទានាឃើញទេនឹកឃើញថាបើសិនជាយករបស់គេអាត្មាអាចដាច់អត្តនីទានាអត្តនីទានាដាច់ទៅបានដោយសារអីញាតិញោមដោយសារមុសាធម្មតាមុសាកើតឡើងក៏ហក់គេចេតនាយករបស់គេដាច់បាត់មិនចាំទេញោមមែនទេញាតិញោមដោយសារមុសាចម្រើនពរហើយមុសាដោយសារអីដោយសារលោភៈនឹងឯងបើមិនមានសេចក្តីលោភទេមុសាអត់កើតទេបើមិនមានបើអត់លោភទេមុសាអត់មានទេញាតិញោមត្រូវប្រើពាក្យត្រង់ពាក្យទៀងត្រង់មិនកុហកសត្វបុគ្គលដទៃឡើយ អញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកហើយថាឲ្យមានសិលឃើញទេមានសិលបាណាតិបាតញោមញោមរក្សាសិក្ខាបទបានបានមួយបានអាយុ20អត្តនីទានាញោមរក្សាបានមួយអាយុ20កាមេញោមញោមរក្សាបានមួយបាន20មុសាញាតិញោមរក្សាបានមួយបាន20សុរាញាតិញោមរក្សាបានមួយបាន100ឃើញទេឃើញបាន100ឯងញោម10 20 25សិក្ខាបទបានរហូតដល់100ណាញោមណាអនុមោទនាអាហ្នឹងអាត្មាលើកឡើងខ្ញុំកណាថាបើចង់កាប់លោភៈបានទី1ត្រូវយកអលោភៈមិនលោភរួមជាមួយនឹងសិលដល់បានទេញោមញោមរួមជាមួយសេចក្តីស្ងប់ចម្រើនទៅបានមានសមថៈនិងវិបស្សនាទៅបានកាលណាមានសមាធិសត្វលោកទាំងអស់ឃើញទេត្រូវមានខន្តីសេចក្តីអត់ធន់នឹងផងអានឹងព្រៃទី2ដល់ព្រៃទី3មោហៈវង្វេងញាតិញោមវង្វេងឥឡូវសត្វលោកកំពុងតែវង្វេងដឹងវង្វេងរឿងអីញាតិញោមវង្វេងថាក្នុងលោកនេះអ្វីអ្វីសត្វតែជារបស់អាត្មាអញឃើញទេឃើញវង្វេងទេញោមឃើញវង្វេងទេថាអ្វីអ្វីក្នុងលោកនេះសត្វតែជារបស់អាត្មាអញប៉ុន្តែយើងទាំងអស់គ្នាគិតមើលថាអ្វីអ្វីទាំងអស់នេះសត្វតែជារបស់ទឹកដីភ្លើងខ្យល់ទាំងអស់គ្មានរបស់សត្វលោកណាមួយទេណាញោមណាអញ្ចឹងបានព្រះពុទ្ធព្រះអង្គឲ្យយកបញ្ញាដើម្បីពិចារណានៅសភាវៈទាំងឡាយឲ្យឃើញថាអ្វីអ្វីក្នុងលោកនេះគ្មានអ្វីក្រៅអំពីដីទឹកភ្លើងខ្យល់ទេចឹងបានអាត្មាអញខំសន្សំបុណ្យសន្សំកុសលដោយព្រះមហាថែលើកឡើងកូនញោមឧបាសិកាសោណាន់ទាំង5រូប5នាក់ហ្នឹងប្រកបដោយកតញ្ញូតាធម៌ប្រកបដោយកតវេទីគេនេះដោយសារមានបញ្ញាមានបញ្ញាស្ថិតនៅក្នុងធម៌អីញោមសុចេបុលិសុហ្នឹងស្អីញោមសុសុអីញោមសុញាតិញោមដឹងទេដល់ចេះចេះបានន័យយ៉ាងម៉េចញោមលីបានន័យយ៉ាងម៉េចប៉ុកបានន័យយ៉ាងម៉េចខ្ញុំកណាមិនដឹងទេលោកចាស់គេទេសុខពាក្យពេញថាថាសុតៈស្ដាប់បើកូនទាំងអស់មិនស្ដាប់អវាទទូលមានព្រានប្រណៅរបស់ញោមឧបាសិកាសោណាន់ទេណាកូនខ្លះដើរខុសកន្លងខុសដល់គាត់ស្ដាប់អវាទក្នុងការទូលមានប្រកបដោយព្រហ្មវិហារធម៌របស់លោកណាម្ដាយស្ដាប់ទៅឃើញទេសច្ចៈមានកិត្តិយសកូនរបស់គាត់បានដល់គ្រូកូនរបស់គាត់បានរហូតដល់បច្ចៈបណ្ឌិតរៀនដល់ប្រទេសបារាំងដោយសារអីស្ដាប់បើមិនមានការស្ដាប់ទេទៅខ្លាយជាអវៈជាតិបុត្រដែរហើយដល់អវៈជាតិបុត្រដែរម្ដាយសឹងតែបែកដើមទ្រូងមែនទេញោមញោមសឹងតែបែកដើមទ្រូងណាញាតិញោមដោយសារអីដោយសារកូននោះដើរខុសខ្សែគប់បាបបិទជក់គ្រឿងញៀនគ្រឿងកញ្ឆាធ្វើឲ្យម្ដាយនឹងសឹងបែកដើមទ្រូងដល់ពេលសឹកដាក់ស្ដាប់ពេកញាតិញោមដាក់អវាទទូមានរបស់ម្ដាយហើយម្ដាយទូមានទី1នឹងទូមានយ៉ាងម៉េចទេញាតិញោមចូលកូនទាំងឡាយខំរៀនម្ដាយគ្មានអ្វីចែកកូនទេនេះប្រាំហាថែដូចអ្វីសោះហ្នឹងញោមម្ដាយញាតិញោមចូលកូនទាំងឡាយខំប្រឹងរៀនម្ដាយឪពុកទូមានមានតែប៉ុណ្្នឹងឯងដំបូងថាអ្វីអ្វីក្នុងលោកនេះទ្រព្យសម្បត្តិម្ដាយដែលខំរកមកជាមួយឪពុកគ្មានអ្វីប្រសើរជាងចំណេះទេណាកូនណាចូលកូនទាំងឡាយខំនាំគ្នាសិក្សារៀនសូត្រយកចំណេះឲ្យបានគ្រប់គ្នាគេនេះដោយសារស្ដាប់ម្ដាយនឹងទៅមានអនាគតអាហ្នឹងខ្លីចោះហើយយោសតៈហ្នឹងអញ្ចឹង ដល់ពេលស្ដាប់ប្រសងហ្នឹងញាតិញោមក៏ស្ដាប់នៅក្នុងសេចក្តីគោរពដែរក៏អនុមោទនាដល់មួយទៀត ទាំងអស់អញ្ចឹងទេមាសប្រាក់កៅកងអានោះក៏ជាវត្ថុកាមជាគ្រឿងអលង្ការជាគ្រឿងតុបតែងអបថាខ្ជិលទេបាទទេដោះមកគេមកហើយមកណាញោមអញ្ចឹងបានន័យថាព្រះអនុទេពអូនបញ្ជាក់ហើយគឺព្រៃ3ហ្នឹងកាយកម្ម3អាហ្នឹងព្រៃមួយតូចទេចិត្តខ្ញុំកណាស្គាល់ថាវិច័យកម្ម4ឬក៏ហៅថាព្រៃ4ហ្នឹងតើសំដៅទៅលើព្រៃអ្វីខ្លះសូមព្រះអនុទេពអូនវិសេចនា ផន្តេបពិតព្រះមហាថែដែលចម្រើនរក្សាព្រៃ4ទី1មិននិយាយកុហកទី2មិននិយាយញុះញង់ទី3មិននិយាយចាក់ដោនទី4មិននិយាយរុរីអត្ថប្រយោជន៍សូមព្រះមហាថែនិមន្តទានជ្រាប សាធុណាសំបីតែសំដែងធម៌ក៏វល់ដែរនៅឯខាងលោកខ្ញុំមកមកជាប់រហូតដល់ចឹងអញ្ចឹងបានន័យថាលោកម្ចាស់សំដែងហើយថាទី1មុសាវាតោអីគេតោញោមតោតន់ដោយមានចិត្តគំនិតចង់កុហកឃើញទេមាននេះមាននេះមានចិត្តកំណត់ចឹងហ៎អាតោតន់មួយតោតន់អភ័យអផោះអើណណាបងជុំជុំមិត្តភក្តិទេហើយបងឯងស្មានបានមកកន្លះម៉ោងទៀតទៅហើយដល់អត់តន់មកមែនទេណាណាបងគេអាតាណាយតើហើយណាកដោគេអីគេហ្នឹងញោមអីគេណាណាអីគេណាតោតន់ដោយសុរាមេរ័យឃើញទេដោយតន់មាត់តន់កអាងាស្មានបានបានមកផ្ទះស្វាមីតិចទៀតទៅដល់ហើយមកយកមកដល់មួយមិនតន់គេមកដល់ណាអញ្ចឹងតោតន់វង្វេងឈប់នឹងពោលពាក្យកុហកណាហើយទី2ណាបិសុណវាចាវិចាយ៉ាងម៉េចវិចានិយាយពាក្យសោសៀកអ៊ីសាចាក់ដោណាញុះញ៉ាំវិចាជាក្លិនជាក្រអែបក្រអូនដែលជាវិចាធ្វើឲ្យមនុស្សផ្លូវល្អវិចាមួយទៀតអាចធ្វើឲ្យមនុស្សប្រព្រឹត្តអាក្រក់អញ្ចឹងទេបងអញ្ចឹងវិចារបស់បងស្រីសោណាន់ក្រអូបក្លិនពីដោដែលនិយាយទ្រឹស្ដីទៅកូនស្ដាប់ស្ដាប់ធ្វើត្រាប់តាមទាំងអស់ឃើញទេដោយជឿជាក់នៅបទពិសោធន៍របស់អ្នកម្ដាយដែលមានជីវិតប្រព្រឹត្តមកបាននេះអ្នកម្ដាយមានបទពិសោធន៍ច្រើនទោះបីជាអ្នកខ្លះមិនចេះអក្សរក៏ដោយឲ្យតែចាស់ឃើញពន្លឺព្រះអាទិត្យមុនអាត្មាគឺអាត្មាច្រើនតែចង់យកបទពិសោធន៍ពីគេវិញហេតុអីព្រោះមនុស្សកើតបញ្ញាដោយធម្មជាតិធម្មជាតិណាបានន័យថាអ្នកខ្លះគេអត់បានរៀនជ្រៅជ្រះប៉ុន្តែមានបញ្ញាពីក្នុងខ្លួនមកឥឡូវអ្នកខ្លះគិតលេខក្បាច់ស្រីគេគិតតែមាត់ឯងនេះចុចអាកាសចូលផងអីផងចុចទៅច្រឡំហុចអស់100នេះទៅណាអត់បានច្រឡំហ្នឹងណាតែទេអញ្ចឹងมันអាចវាយតម្លៃมันអាចមើលងាយបានទេណាអញ្ចឹងបានន័យថាវិចាហ្នឹងគឺវិចាក្រអែបក្រអូនមានក្លិនដូចជាស្ងុយស្ងប់ដូចកាឈូកចឹងបងណាកាឈូកចឹងឯងក្រអូបអត់បងពេលវារីកទៅណាបើកាលីលីក្រអូបពេលណាបងតែក្រអូបពេលណានេះសត្វកាលីលីក្រអូបពេលណាក្រអូបពេលវាឲ្យក្លិនចឹងឯងតែវាឲ្យក្លិនក្រអូបអីចឹងអត់ញោមជឿអវល់អីគេនោះអវល់ផោនោះ ក៏ពេលណាពេលវាឲ្យសញ្ញាឃើញទេចឹងបានន័យថាវិចានឹងគួររក្សាណានៅរក្សាសិលប្រកបដោយវិចាសុកសកម្មណាកន្ធៈគឺខ្លាំងនេះឯងក្រអូបបច្រាស់ខ្យល់រក្សាឲ្យប្របីទ្រទ្រង់ជីវិតទ្រទ្រង់រូបរាងកាយទ្រទ្រង់កំណើតឲ្យកើតមកជាមនុស្សកើតជាទេវតានៅយត្តព្រះលោកទេថាយត្តដោះកតុយដោះកតុយអីគេណាដេរិឆាណោតតវេតោសាវកសង្ឃោអញ្ចឹងបានន័យថាកំណើតជាសត្វដេរិឆានណាទី1យើងមិនលោភដោយយើងឲ្យនៅទៀនចិត្តសន្តោសទី2យើងមិនវង្វេងព្រោះយើងរក្សាសិលយល់ណាអត់វង្វេងភពទេណាកាលណាអត់រក្សាសិលគឺវង្វេងភពហ่ะប្រែតនរកដេរិឆានឃើញទេអសុរកាយហើយបើយើងរក្សាសិលចប់អត់វង្វេងទេជីវន្តចិត្តហ្នឹងភវន្តចិត្តនឹងកើតបដិស្ថានក្នុងឋានទេវលោកអទី3ហើយញោមប្រៃ3ជួយអនុទេខ្លះមកលោកហត់ទៅអីទៀតញោមប្រៃទី3ណា1មុសា2បិសុណា3ផារុសវេទៈផារុសអីគេញោមណានិយាយពីឯងញោមជេបតិចបតាសាខាងក្រោតចាក់ដោតដាក់ចលៈណាញោមណាធ្វើឲ្យគេឈឺចុកចាប់ក្នុងហរតិញោមដឹងទេនិយាយបាបនិយាយមួយទៀតលួងគេបើអ្នកអត់បានយកចិត្តគេអាហ្នឹងក៏បាបដែរញោមអត់ស្រួលទេណាបាត់ស្រួលមិនធម្មតាទេនិយាយប្រពងគេកណាបងអើយខ្វះខាតកូនទៅពេទ្យអត់លុយស្អែកសងណានឹងសងប្រហែលដងស្អែកហ្នឹងញោមស្អែកមួយដងញោមស្អែក100ដងប្រយ័ត្នណាញោមប្រយ័ត្នណាប្រយ័ត្នរួចសងគេឲ្យដល់ហើយអាត្មាអត់ឲ្យចប់កម្មទេកសាងអីក៏ដោយជាក៏ដោយគឺត្រូវសងគេឲ្យដាច់ដាច់បានអាត្មាធ្វើបន្តទៀតជាពាក់តិចតិចសងបន្តជាពាក់ដល់កធ្វើបន្តទៀតតែប៉ុណ្ណឹងញោមសូមអនុមោទនាសម្ភារបលាបៈនិយាយពាក្យរយរាយអត់ប្រយោជន៍តែគេពាក្យរយរាយញោមនិយាយលេងនេះឡោះនិយាយតាមគេណាហ្នឹងក៏ពាក្យរយរាយដែរញោមណាហើយអ្នកនិយាយតាមគេហ្នឹងលឿនណាស់ភ្នែកកាញ់ភ្នែកគេក៏លេចលឿនហ្មងកាញ់ភ្នែកញោមដូចកោភ្នែកជំនាញអញ្ចឹងញោមដូចមនុស្សភ្នែកកាញ់អញ្ចឹងណាអពុកនិយាយតាមគេអាត្មានិយាយតាមបងផល្លាអញ្ចឹងណាធ្វើមកអញ្ចឹងណាមកជួយឆ្លែកវិញជួយថានៅឃើញសំណបងផល្លាមកតិចហ្វាច់ឲ្យមកនេះងាកបូយមាត់ទៅប្រាប់ជប់និយាយជប់និយាយមកមកមកណាប្រយ័ត្នណាយោប្រយ័ត្នណាខ្លាចគេលឺនោះអញ្ចឹងទេត្រូវប្រយ័ត្នឥឡូវខ្ញុំកណាជួយប៉ុណ្ណឹងឯងឥឡូវទុកអាលោកទេទៅចប់ចប់ក្រោយទៅចប់ខ្ញុំកណារក្សាព្រៃពួននឹងហើយហើយចាស់មโนកម្ម3នឹងតងតំណងពីយរមហ្នឹងបាច់រក្សាសិល5ឯទៀតអញ្ចឹងបងណាគាត់មកអញ្ចឹងឯងចាំបើថាចង់បន្តទៀតចាំមិនក្រោយធ្វើទៀតនោះណាហ្នឹងហើយអញ្ចឹងខ្ញុំកណាបើគេសំណួរថាសូមអនុទេពអូនបកស្រាយអត្ថាធិប្បាយអំពីមโนកម្ម3និងតងតំណងពីសូមអរតនីនិមន្តខន្ទេបពិតព្រះមហាថែដែលចម្រើនព្រះមហាថែបានចោទដណ្ដឹងសួរបន្តទៅទៀតខ្ញុំកណាឆ្លើយតែ2នាទីចប់បានណាព្រោះម៉ោង10:29នាទីហើយចឹងឆ្លើយតែ2នាទីទេបងមโนកម្ម3មโนនឹងគឺចិត្តប៉ុណ្ណាប្រកបដោយចិត្តចិត្តជាកុសលក្នុងទីនេះគឺសំដៅយក3ទី1មិនសម្លឹងរំបីទ្រព្យរបស់អ្នកដទៃទី2 មិនចងគំនុំគុំគួនជាមួយអ្នកដតីទី3ត្រូវធ្វើចិត្តឲ្យត្រង់ទៅតាមសមាទិដ្ឋិប៉ុណ្ណាអនុមោទនីស្ដាប់បានទេញោមមនោកម្ម3ហ្នឹងសលដែលកើតឡើងពីធម្មទានបច្ឆាវិសច្ចនីនេះឱកាសនេះបុណ្យកុសលកើតឡើងទាំងអំបានបានសូមប្រកេនព្រះមហាថៃមានប្រជជនវែងគង់នៅជាមលុបពួររហូតដល់ថ្ងៃសឹកហើយប្រកេនពោដល់ប្រកាសណាលោកម្ចាស់គ្រប់ព្រះអង្គដែលបានត្រួតត្រងនៃសាសនាសូមចែកបុណ្យជូនបុណ្យសូមប្រកេនពោព្រះអង្គឲ្យពួរមួយជីវិតមួយជីវិតព្រោះលោកគ្រូវាយពៀមិនប្រកេនមួយជីវិតទេនឹងចែកបុណ្យចែកកុសលដល់យាយតាញាតិញោមទាំងអស់សូមឲ្យបានសុខបានចម្រើនសុខសប្បាយពិសេសកូនចៅប្រុសស្រីរបស់ញោមបាសិកាសោណាន់ដែលបានបំពេញហើយសូមឲ្យបានបើជាបច្ច័យបានកុសលចាប់តាំងពីពេលនេះតរៀងទៅកំបីអខានឡាយយ៉ាងសង្កពេសម្បត្តាឬបទទេសនាដែលខ្ញុំកណាអាត្មាភាពទាំងពីរព្រះអង្គលើកមានប្រមាណបណិកសង្ឃការវេលាបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងតាអេវ៉ាំង។